ាណថ្ងៃនេះឃើញគេពូកែលាបពណ៌ខ្ញុំអីចឹងទៅវិញមានលោកហ៊ុនកសលហើយសិតតែជាបញ្ញវន្តហើយហ៊ុនកសលនេះមិនមែនអ្នកអត់ចេះដឹងទេបងប្អូនបាទហ៊ុនកសលនេះជាអ្នករៀនបានច្រើនណាគេឲ្យឈ្មោះគាត់ជាបញ្ញវន្តហើយក្នុងនាមលោកបាទជាបញ្ញវន្តម្នាក់តំណាងឲ្យកូនខ្មែរជាអ្នកចេះដឹងមរូកសូមពួកអស់លោកកំលៀបពណ៌ខ្ញុំហើយខ្ញុំឃើញលោកហ៊ុនកសលយករូបខ្ញុំយករូបខ្ញុំទៅផុសក្នុង account Facebook គាត់ហើយខ្ញុំអត់ពេញចិត្តនឹងទង្វើដែលលោកឯងធ្វើទេហេតុអ្វីបានជាលោកឯងយករូបខ្ញុំទៅកាត់តដាក់រចនាសម្ព័ន្ធមួយហើយលោកឯងយករូបខ្ញុំដែលកំពុងតែញ៉ាំស្រាយកទៅញ៉ាំស្រាយើងមើលទៅវាមិនសមភ្នែកទេចែកឲ្យដាច់ពីគ្នាការសបាយនឹងរឿងនយោបាយកុំឲ្យលោកលំគ្នាដល់លោកឯងលៀបពណ៌ខ្ញុំបែបហ្នឹងវាយប្រហារខ្ញុំបែបហ្នឹងយកការផឹកស៊ីយកមកលាយលំជាមួយរឿងនយោបាយរឿងសង្គមគឺអត់ត្រូវទេក្នុងនាមលោកឯងជាបញ្ញវន្តម្នាក់ដែលរៀនសូត្របានខ្ពង់ខ្ពស់សូមបញ្ឈប់នៅទង្វើដ៏ថោកទាបបែបហ្នឹងហេតុអ្វីបានជាលោកឯងយករូបខ្ញុំទៅកាត់តបែបហ្នឹងខ្ញុំអត់ពេញចិត្តទេរឿងការសបាយមកដុំរឿងប្រទេសជាតិមកដុំកុំយកការសបាយលាយឡំជាមួយរឿងសង្គមលាយឡំជាមួយនឹងការឈឺចាប់របស់ប្រជាពលរដ្ឋពួកប្រជាពលរដ្ឋខ្មែរយើងរស់នៅសពថ្ងៃក្រោមរបបផ្ដាច់ការនឹងវាឈឺចាប់ណាកុំយកការសបាយរបស់ខ្ញុំយកទៅលាយឡំជាមួយរឿងប្រទេសជាតិរឿងនយោបាយឲ្យសោះសូមលោកឈប់ជាមិនទាន់លោកហ៊ុនកុសលអីហ៊ុនកសលឬក៏ព្រៀបកលហ៊ុនកសលព្រៀបកលហើយនរណាហ៊ុនកសលបាទប្រហែលជាហ៊ុនកសលណាឈប់ទៅកុំដោយសារតែគេឲ្យលុយច្រើនពេកកូនហ៊ុនម៉ាណែតឲ្យលុយច្រើនពេកកូនហ៊ុនសែនហ៊ុនម៉ាណែតដោយសារតែស៊ីលុយគេច្រើនពេកទៅហើយគេជួលពោះពួកនេះមិនមែនជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិពេញទេសិតតែជាអ្នកវិភាគក្នុង Facebook អីចឹងទៅសិតតែគេជួលមកដើម្បីបំបែកបំបាក់គណៈបកសង្គ្រោះជាតិណាបំបែកបំបាក់គណៈបកសង្គ្រោះជាតិវាយប្រហារទៅសំរងស៊ីអញ្ចេះសំរងស៊ីអញ្ចោះណាអកំសខាអញ្ចេះអកំសខាអញ្ចោះបាទគាត់បំបែកបំបាក់ណាបំបែកបំបាក់លោកសំរងស៊ីនឹងអកំសខាឲ្យបែកបាក់ពីគ្នាងាយស្រួលដល់ពេលសំរងស៊ីកម្មសខាបែកបាក់គ្នាគាត់ចាប់ប្រាំបកើបាក់ថ្មីអាពួកហ្នឹងពួកអបញ្ញវ័នប្រមាណអ្នកហ្នឹងកុំហៅខ្ញុំអត់ដឹងទេបងបងសុងបាទខ្ញុំអត់ដឹងថាគាត់ជាបញ្ញវ័នខាងអីទេព្រោះឃើញវិភាកហ្នឹងដូចជាពាក្យសំដីហ្នឹងក៏មិនសមជាអ្នកចេះដឹងដែរអ្នកចេះដឹងគេមិនចេញសំណេរមកដូចលោកឯងមកអញ្ចឹងអញ្ចឹងទេដល់ពេលអត់អីវាយប្រហារខ្ញុំឯគេយកអារូបភាពដែលខ្ញុំកំពុងញ៉ាំស្រាញ៉ាំអីសបាយហ្នឹងទៅយកទៅកាត់តកាត់អីចឹងហើយបងប្អូនដតីនៅកូរ៉េហ្នឹងក៏អញ្ចឹងដែរខ្ញុំឃើញមានអ្នកលួចថតខ្ញុំសម្បើមមិនតែគេអត់ទាន់ផុសទេអាវីដេអូហ្នឹងបាទអាពេលខ្ញុំកំពុងញ៉ាំស្រាញ៉ាំអីរួមសបាយអីធម្មតាខ្ញុំប្រជាប្រិយតែខ្ញុំប្រជាប្រិយខ្ញុំចូលចិត្តសបាយណា
កុំកេងចំណេញរឿងនយោបាយបាទខ្ញុំជួបបងប្អូនគឺចង់សុបាយញ៉ាំអីជុំគ្នាសុបាយរួមរែកអញ្ចឹងទៅអាហ្នឹងការសុបាយផ្សេងរឿងសង្គមសឹងបាទកុំលាយឡំគ្នាឲ្យសោះបាទហើយខ្ញុំអត់ចេះរឹកពីអីទេបាទខ្ញុំត្រូវការសុបាយដែរបាទពួក fan នៅទីនេះគឺសិតតា fan យើងជួយចិត្តសុបាយដល់ពេលជួបទៅជួបអាយដល់បងសង្ហាតែណាទៅដាក់មួយកែវពីរកែវអញ្ចឹងទៅបើកាលណាតែយើងអត់ចេះផឹកអត់ចេះអីហូបជាមួយគាត់គាត់ថាយើងរឹកអញ្ចឹងយើងធ្វើតាមកលៈទេសៈចូលស្ទឹងតាមបត់យើងល្បីអញ្ចឹងហើយបាទអរគុណច្រើនឲ្យធ្វើម៉េចយើងជាតារាល្បីវាគ្រោះថ្នាក់អញ្ចឹងបាទគ្រោះថ្នាក់ហ្នឹងមិនមែនគ្រោះថ្នាក់លេងសើចទេហើយនរណាក៏ដោយដែលមិនគ្រប់គ្រងលោកប្រធានសមរង្ស៊ីវិលត្រឡប់ចូលប្រទេសកម្ពុជាហើយមិនគ្រប់គ្រងលោកប្រធានសមរង្ស៊ីជាទីស្តីការជាប្រធានស្តីទីបាទជាប្រធានស្តីទីដែលយើងប្រជុំនៅរដ្ឋមួយនៅសហរដ្ឋអាមេរិកនៅថ្ងៃទី1ទី2ហ្នឹងអ្នកណាដែលមិនគ្រប់គ្រងលោកសំរង្ស៊ីអ្នកណាដែលមិនគ្រប់គ្រងការវល់ត្រឡប់ចូលប្រទេសកម្ពុជារបស់លោកហើយយើងកំរាប់រអ្នកខ្លះហ្នឹងបើមានមហិច្ឆតាធំអាងខ្លួនមានមុខមានមាត់ដឹកនាំពលករនៅកូរ៉េតិចតួចអសមរង្ស៊ីប្រកាសធ្វើជាប្រធានស្ដីទីបដោះអាសន្នជំនួសកឹមសខាព្រោះកឹមសខាកំពុងជាប់គុកអានៅនេះអូខ្ញុំមិនព្រមទេក្នុងនាមខ្ញុំជាអ្នកដឹកនាំពលករនៅកូរ៉េម្នាក់រាប់ម៉ឺនរាប់សែននាក់អើបើលោកឯងឡើយតែមានមហិច្ឆតាបែបនោះកុំសង្ឃឹមថាឈ្នះរបបផ្ដាច់ការដោយរាជឋានហ៊ុនសែនលោកឯងកើតមកពីណាយើងមិនយើងទាំងអស់គ្នាមិនជ្រកក្រោមផ្លាកគណៈបកសង្គ្រោះជាតិបើយើងមិនស្ដាប់មេផងណាធ្វើការមិនស្ដាប់មេមិនគោរពមេឌឺដងផ្លែផ្កាដាក់គាត់បែបហ្នឹងចាំមើលតើលោកសំរងស៊ីវិលចូលប្រទេសកម្ពុជាវិញតើលោកឯងគិតបែបណាក៏មករបៀបតែស្គរស្គរមិនគ្រប់គ្រងទេលោកសំរងស៊ីចូលប្រទេសកម្ពុជាខ្លាចកុហកដោយកាលមុនទៀតនេះគេចង់គាត់និយាយអញ្ចឹងដល់ពេលលោកសំស៊ីចូលស្រុកចូលដែរណាហើយអើដែរទៅគាំទ្រអញ្ចឹងទៅអញ្ចឹងបើថាខាងនេះក៏ត្រូវខាងនេះក៏ត្រូវបាក់សង្គ្រោះបាក់ CPP ក៏ត្រូវបាក់សង្គ្រោះជាតិក៏ត្រូវដែរបារចនាសម្ព័ន្ធអត់មានខ្ញុំដែរបកកើតបែបហ្នឹងទេលោកឯងមិនមើងងាយមើលថោកខ្ញុំហ៎គាត់ថាខ្ញុំជាមនុស្សល្ងង់ខ្លៅឯងលោកអីលោកហ៊ុនកសលណាដែលចាត់លោកឯងចាត់ទុកខ្ញុំជាមនុស្សដែលគ្មានដឹងអីទាំងអស់មែនបានលោកឯងកាត់រូបបែបហ្នឹងណាវាមិនសមបងប្អូនណាហើយដាក់ខ្ញុំកដាលគេហើយដាក់ដកខ្ញុំរូបភាពមួយដែលខ្ញុំកំពុងតែញ៉ាំស្រាធ្វើបែបនេះដែល style DJ បានលោកឯងបានតែរ៉េបដូចខ្មែរមួយជីវិតជេតារ៉េបដែរហ្នឹងបាទរ៉េបជេតាពួកនេះសោះពួកអត់ប្រយោជន៍ហើយតាំងខ្លួនសបញ្ញវន្តបញ្ញវន្តអីគេរៀនអស់តាទឹកបិចបើមិនបានជួយជាតិទេមិនបាច់កុំមកនេះទេមិនជួយចោកជួយចៅកុំយកជើងរៀនទឹកណានឹងរឿងលោកហ៊ុនកសលចង់ល្បីហ៎គ្នាគេប្រមាណអ្នកហ្នឹងបាទប្រមាណអ្នកខ្ញុំខ្ជិលចង់រៀបរាប់គ្នាគេមកក្រុមហ្នឹងគេចង់បំបាច់បាក់លោកប្រធានកម្មសខាសំរងស៊ីដល់ពេលសំរងស៊ីអត់វល់ត្រឡប់ចូលស្រុកទេប្រមាណអ្នកហ្នឹងបញ្ញវន្តប្រមាណអ្នកហ្នឹងគេនឹងបើកបាក់ថ្មីគេនឹងបើកបាក់ថ្មីបើកបាក់ថ្មីដើម្បីវាយមហាបាក់សង្គ្រោះជាតិ
ពួកហ្នឹងបានលុយពួកហ្នឹងបានលុយពីហ៊ុនម៉ាណែតអាចស៊ីលុយពីហ៊ុនម៉ាណែតអញ្ចឹងគេធ្វើរាល់ថ្ងៃគេវាយប្រហារខ្ញុំគេវាយប្រហារបកសង្គ្រោះជាតិអីលេចកើតហ្នឹងគឺគេអាចនឹងបើកបកថ្មីក្នុងពេលឆាប់ឆាប់នេះពួកស៊ីលុយគេដុលហើយអញ្ចឹងស៊ីលុយគេច្រើនពេកមិនដឹងទៅណាតងាក់តងើកតងាក់តងើកស៊ីច្រើនពេកទៅវានេះវាឆ្លាក់នៅត្រឹមកំពង់កនេះឆ្លាក់តងាក់តងើកតងាក់តងើកទៅមុខក៏មួយទៅក្រោយក៏មួយអញ្ចឹងវាខំអាខាងគណៈបកប្រជាជនជំរុញឲ្យពួកនឹងវាយប្រហារបកសង្គ្រោះជាតិអញ្ចឹងពួកនោះចេះតែធ្វើចេះតោតងាក់តងើកតងាក់តងើកមិនដឹងខុសមិនដឹងត្រូវទេណាពីមុនជាមនុស្សស្អាតស្អំឥឡូវបែរជាមនុស្សពោពេញទៅដោយសិតតែមានរោគអ្នកខ្លះស្អាតតែខាងក្រៅទេអូស្អាតតែខាងក្រៅនិយាយវិញដូចឯងអ្នកចេះអ្នកដឹងអញ្ចឹងបាទអូទ្រឹស្ដីហោហែមិនដែលកុំជឿពេកបងប្អូនបាទណាកុំជឿពេកបាទពួកនោះសិតតែអាចនឹងស៊ីលុយគេបាទអូក្តៅមែនទែនបងប្អូនបាទកុំកាត់រូបខ្ញុំបែបនោះបាទវាមិនសមទេបាទណាវាមិនសមទេលើថាលោកប្រធានសមរង្ស៊ីបាទលោកប្រធានសមរង្ស៊ីគាត់ហ៊ានភ្នាល់ដាក់ជីវិតជាមួយលោកហ៊ុនសែនហ៊ុនសែនមិនយូរទេបាទអាចនឹងដួលរលំដោយប្រទេសឲ្យដោយប្រធានាធិបតីប្រទេសវេណេស៊ុយអេឡាអាចដូចគ្នាវាសនាមេដឹកនាំផ្ដាច់ការនៅលើពិភពលោកត្រូវតែរលាយក្នុងរបបដឹកនាំរបស់លោកដូណាល់ត្រាំមិនអាចទៅរួចទៀតទេមិនអាចទៅទេមិនអាចទៅរួចទេពាក់កណ្ដាលឆ្នាំ2019នេះហ៊ុនសែនកាន់តែភ័យខ្លួនមែនទែនព្រោះកងកម្លាំងសមត្ថកិច្ចកងកម្លាំងយោធាងាកបែរមកគាំទ្រគណៈបកសង្គ្រោះជាតិបើសិនជាលោកប្រធានសមរង្ស៊ីវិលត្រឡប់ចូលប្រទេសកម្ពុជាវិញពួកគាត់អត់មានត្រូវធ្វើបាបលោកប្រធានសមរង្ស៊ីអត់មានធ្វើបាបទេមានតែការពារការពារគេអស់ជំនឿនឹងលោកហ៊ុនសែនហើយអស់ជំនឿទៅហើយដែលលោកឯងដឹកនាំប្រមាណ30 40ឆ្នាំបោកប្រាស់រាសមួយថ្ងៃបោកគ្មានថ្ងៃឈប់នេះបោកសពគ្រប់បែបយ៉ាងអង្គុយតែអួតបង្កើតនេះបង្កើតភ្លើងក្រោមដីបង្កើតរថភ្លើងក្រោមបាត់បឹងបាត់ស្អីណាហ្នឹងណាបែរជាប្រជាពលរដ្ឋខ្លួនឯងរត់តែស្អីញ៉ាំគ្មានរត់តែស្អីស៊ីអត់មានបាទអាមិនយូរទេបងប្អូនបាទមិនយូរទេឆ្នាំ2019ហ្នឹងប្រហែលជាខ្ញុំអាចវិលត្រឡប់ចូលប្រទេសកម្ពុជាដែរព្រោះឥឡូវវិលទៅអត់កើតទេទៅភ្លាមគេបាញ់សម្លាប់ឡើយសម្បូរមែនតើអ្នកដែលតាមប្រមាញ់ខ្ញុំតាមធ្វើបាបសំបីតែគ្នាឯងក៏តាមធ្វើបាបដែរតាមទៅឥឡូវស្លាប់ឡើយផឹងឡើយលោកប្រធានសមរង្ស៊ីវិលចូលប្រទេសកម្ពុជាសូមពុកម៉ែបងប្អូនយើងនៅប្រទេសកម្ពុជាបាទចូលរួមស្វាគមន៍ក៏បានច្រើនក៏កខ្ញុំបើសិនជាអាចទៅបានអីទិញសម្បត្តិជនហោះពីនេះទៅវ៉ាវហោះទៅទទួលបាទទៅទទួលគាត់ដែរតែទៅមិនកើតគ្រោះថ្នាក់ជាងលោកប្រធានទៅស្លាប់មានអង្គរៈណាការពារទេបាទទៅដល់ស្លាប់ហើយមិនអញ្ចឹងស៊ូស៊ូទាំងអស់គ្នាកូនខ្មែរនៅលើទឹកដីប្រទេសកូរ៉េខាងត្បូងបាទហើយសូមជូនពរពុកម៉ែបងប្អូននៅឱកាសបុណ្យចូលឆ្នាំនេះចូលឆ្នាំចិនទេបាទសូមជូនពរឲ្យសុខភាពល្អរកស៊ីមានបានសម្រស់កាន់តែស្អាត
ហើយខាងកំឡោះកំឡោះបានប្រពន្ធសិតតស្រីស្រីខាងស្រីស្រីបានប្តីសិតតប្រុសប្រុសហើយចេះស្រឡាញ់គ្នាណាក៏បានមួយខែពីរខែបែកគ្នាបាត់ទឹកភ្នែកយំហ៊ូចង់ជួបទេអាស្នេហាមួយខែពីរខែហ្នឹងបាទខ្ញុំគ្រប់គ្រងជំនិចអរគុណច្រើនគ្រប់គ្រងតែការផ្លាស់ប្ដូរទៅមិនបាច់គ្រប់គ្រងខ្ញុំទេខ្ញុំអត់មានអីទេបាទមិនបាច់គ្រប់គ្រងខ្ញុំទេខ្ញុំអត់មានឋានៈបុណ្យស័ក្តិអីទេបាទអត់មានទេបាទថ្ងៃមុនបាទប្រហែលថ្ងៃមុននេះឃើញនៅប្រទេសកម្ពុជាយើងបាទកងកម្លាំងយោធាមិនគួរណាលោកឯងជាអ្នកការពារប្រជាពលរដ្ឋបែរជាបាញ់សម្លាប់ប្រជាពលរដ្ឋណាបាញ់ឬថាស្លាប់បាញ់ត្រូវគាត់ស្មាបាញ់ត្រូវប្រហែលជាមួយគ្រាប់ចឹងបាញ់ត្រូវមួយគ្រាប់ស្គូអាណិតមែនតើបាទឃើញថតបាទឃើញឆ្លោះមកឃើញទេឃើញជាប់គ្រាប់ជាប់នៅឆ្អឹងខ្នងណាយ៉ាងហ្នឹងយ៉ាងហ្នឹងលោកឯងជាកងកម្លាំងប្រដាប់អាវុធមិនគួរណាសំញែងរឹកដាក់ប្រជាពលរដ្ឋដែលគាត់អត់មានអាវុធនឹងដៃអញ្ចឹងទេបាទវាហួសហេតុពេកហើយអើលោកឯងគ្រាន់បើទេទៅការពារទឹកដីទៅតែទឹកដីខ្មែរស្ទើរតែអាលាយគ្មានកងកម្លាំងប្រដាប់អាវុធណាទៅការពារទេទឹកដីព្រំដែនកម្ពុជាយួននៅចំហធ្លុងនោះយួនចង់ធ្វើអីធ្វើទៅចង់ចូលមកយកដីខ្មែរប្រហែលម៉ែត្រក៏ចូលទៅគ្មានកងកម្លាំងយោធាណាឈឺក្បាលវិលមុខគ្មានប្រធានភូមិមេឃុំណាឈឺឆ្អាលទេកុំខ្លាំងបានតែប្រជាពលរដ្ឋឯងទៅផ្លន់អីយកដីគាត់គាត់ខុសអីដីគាត់ឲ្យគាត់នៅទៅហើយពួកលោកឯងមានអំណាចបុណ្យស័ក្តិអុកញ៉ាមួយចំនួនហ្នឹងក៏អញ្ចឹងដែរលោកឯងផ្លន់ដីគាត់យកទៅណាទៀតបើមានឡើងមិនដឹងយកលុយទៅណាហើយហ្នឹងបាទអានៅធ្វើបាបរាសដែលគាត់ជាអ្នកក្របាទអត់ស្លាប់ទេវាអត់ស្លាប់ទេនៅឆ្នាំ1979នោះទរណកម្មកាលនោះវាដូចតែទរណកម្មដឹកនាំដោយហ៊ុនសែនឆ្នាំ2019ហ្នឹងរូបភាពពីរហ្នឹងយើងយកទៅពិចារណាវាដូចតែគ្នាហ្នឹង79ហ៊ុនសែនថាយួនជួយខ្មែរហើយមកដល់ឥឡូវ2019នេះវាយរះដូចវាយឆ្កែអញ្ចឹងបាទយកដបងវាយគាត់យ៉ាងហ្នឹងយ៉ាងហ្នឹងមិនដឹងជាលោកឯងដឹកនាំដើម្បីអីទេបាទ1979 7មករា1979ហ៎សិតតែណាជាជ័យជំនះឯណាយួនជួយខ្មែរណាហើយយួនជួយខ្មែរហើយយួនតែគេមកគេចូលមកឆ្លៀនពៀនទឹកដីខ្មែរគេចូលមកសម្លាប់ខ្មែររាប់លានអ្នកលោកឯងបែរជាឥតធ្វើបុណ្យឧទ្ទិសកុសលនេះឧទ្ទិសកុសលអីគេណាតែបាត់បង់ស្ទើរអាលាយណាអើធ្វើបុណ្យអីប្ររពឯងបែរជាដឹងគុណយួនហើយបាទណាយកចៅដឹងគុណចៅបាទណាវាហួសហេតុបាទអូក្តៅមែនតើបាទ
បាទអរគុណច្រើនបងប្អូនបាទក្តៅអរគុណច្រើនដែលបានចូលរួមទស្សនាតែចង់និយាយតែបន្តិចទេបាទសបោអ្នកលៀបពណ៌លៀបពណ៌លៀបខ្លាំងមែនទែនបាទអសូមពួកអស់លោកនិយាយអីឲ្យមានការពិតផងណារៀនក៏បានច្រើនដែរបាទសបញ្ញវន្តបាទសូមកុំយករូបភាពខ្ញុំទៅកាត់តអីដាក់អីរចនាសម្ព័ន្ធកាន់ដបស្រាដបអីអញ្ចឹងទេវាមិនដែលជាដូនជីតាម៉ែអាណាគេល្ងង់ខ្លៅដោយលោកឯងបកើតរចនាសម្ព័ន្ធអាហ្នឹងរចនាសម្ព័ន្ធវាចូលជារចនាសម្ព័ន្ធផឹកស៊ីបាត់ទៅហើយហើយលោកឯងក៏មើងងាយមើលថោកគេមែនលោកឯងរៀនចេះដឹងប៉ុណ្ណឹងដែរណាកុំកុំមកសោះរសារភាពថ្លៃថ្នូររបស់លោកទៅមិនដឹងហ៊ុនកសលមកណាទេខ្ញុំមកស្គាល់ទេបាទសេរីរៀនអស់ទឹកបិចអ្ហារិះគន់វិភាគក្នុង Facebook ក្រែងបានលុយតិចតួចយកឲ្យពុនកូនណាអ្នកខ្លះមកដើរបើករៀនវគ្គខ្លីវគ្គអីនៅកូរ៉េយកលុយចំពុនកូននឹងត្រែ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 ខ្ញុំមិនទៅចូលរួមផងណាពួកអញ្ចឹងអញ្ចឹងសុំជួបខ្ញុំច្រើនដងតែខ្ញុំអត់ជួបអស់លោកឯងនោះអាថោកទៀតទេជួបខ្ញុំសន្យាសិតសង្ហាបើពេលខ្ញុំជួបសង្ហាឯងកុំថតរូបខ្ញុំកុំថតសម្លេងខ្ញុំហើយខ្ញុំអត់ជួបលោកឯងទេបាទមិនសួរមិនសួរថតខ្ញុំក្រឹបបានថតខ្ញុំមកប៉ុះហើយយកទៅផុសវាយប្រហារខ្ញុំសិតអុកអាសង្ហាបានលក់ខួរហើយពលខនៅការ៉េងងាប់បដោយខ្ញុំអញ្ចឹងខ្ញុំអត់ជួបអ្នកណាទាំងអស់ក្រៅពីបងប្អូនពលករសាមញ្ញខ្ញុំអត់ជួបទេពពួកនោះចង់បាននេះចង់បានមុខមាត់ចង់ល្បីណាខ្លាចគេយកប្រជាប្រិយពីខ្ញុំគេថតខ្ញុំតែមកក្រឹបទៅគេយកផុសថាខ្ញុំបានស៊ីលុយគេបានលក់ខួលក់អីអញ្ចឹងណាអញ្ចឹងខ្ញុំខ្លាចអត់ហ៊ាននៅចិត្តទេអត់ហ៊ាននៅចិត្តបញ្ញវន្តទេបាទបញ្ញវន្តឥឡូវមិនបានខ្ញុំជួបជាមួយបងប្អូនពលករធម្មតាខ្ញុំជួបថតរូបសឺវីសអីអញ្ចឹងតែសូមហាមកុំឲ្យលួចថតបាទខ្ញុំឃើញចែម្នាក់នោះលួចថតខ្ញុំហើយខ្ញុំមិនដឹងទេប៉ុន្តែមានគេប្រាប់ខ្ញុំគេប្រាប់ថាសង្ហាគេលួចថតសង្ហាឯងហើយហើយគេមិនដឹងយកធ្វើអីមិនសួរយកទៅផុសអញ្ចេះអញ្ចោះអីឯងផឹកស៊ីស្រីញីអូនបងណាឯងអត់មានអូអត់កើតទេឥឡូវលៀបពណ៌សង្ហាយូយូរឿងជាតិយករឿងការសុបាយយកមកលាយឡំគ្នាអត់កើតទេបាទយ៉ាងនឹងយ៉ាងនឹងអីណាអត់អីលៀបពណ៌បាទហេតុតែខ្ញុំទៀងត្រង់ពេកទៅអត់មានអីលៀបពណ៌អត់មានអីលៀបពណ៌លៀបពណ៌តែរឿងសុបាយណាមកទៅវិញធម្មតាឆាកជីវិតមនុស្សគេតែងតែមានទុក្ខមានការសុបាយអញ្ចឹងអើយបើយើងអង្គុយតែត្រឹមត្រូវដូចពួកអស់លោកបណ្ឌិតមួយចំនួនវិភាគក្នុង Facebook ហ្នឹងអត់កើតទេបញ្ញវន្តមួយចំនួនអត់កើតទេអត់ចង់ធ្វើដូចបញ្ញវន្តទេដល់រៀនចេះច្រើនពេកទៅវាក៏អ្នកខ្លះរៀនច្រើនពេកអត់ប្រយោជន៍ទៅវិញរៀនច្រើនគិតច្រើនទៅវាទៅជាលប់តែប៉ែឡែលោតនៅនឹងមានដឹងខ្យល់អីណាមកគ្រប់គ្រងលោកប្រធានជំនិច្ចបាទគ្រប់គ្រងដូចគ្នាបងបាទគ្រប់គ្រងដូចគ្នាក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរហើយយើងគ្រប់គ្រងដូចគ្នាដើម្បីឲ្យគាត់វិលត្រឡប់ចូលប្រទេសកម្ពុជាដឹកនាំគណៈបកសង្គ្រោះជាតិឡើងវិញដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការហ៊ុនសែនស្របពេលដែលលោកប្រធានកម្មសខាកំពុងជាប់ពន្ធនាគារដែលយើងមិនអាចធ្វើអីចេញនឹងយើងគ្រប់គ្រងគាត់ធ្វើប្រធានស្ដីទីបន្ទោសអាសន្នហ្នឹង
ពេលលោកប្រធានកឹមសុខាចេញពីគុកលោកប្រធានសមរង្ស៊ីផ្ទេរតំណែងនឹងឲ្យគាត់វិញទៅកំឲ្យអ្នកនិយមខាងកឹមសុខានោះគាត់អន់ចិត្តហើយខ្ញុំបើខ្ញុំវិញខ្ញុំមិនដឹងយកតំណែងនោះមកធ្វើអីប៉ុន្តែអាចចោះអាចាមនេះវាចេះអាខំគ្នាឯងទៅនេះចេះចោះមិនគ្រប់ត្រលោកសមរង្ស៊ីទេព្រោះតំណែងនឹងតំណែងកឹមសុខាយកកឹមសុខាឯសមរង្ស៊ីគឺបាក់សង្គ្រោះជាតិអីតែមួយនោះនរណាធ្វើប្រធានក៏បានដែរចំពោះខ្ញុំចង់លោកសមរង្ស៊ីធ្វើក៏បានលោកប្រធានកឹមសុខាធ្វើក៏បានដែរអត់ខ្វល់ឲ្យតែឈ្នះអំណាចដាច់ការហ៊ុនសែនបានការផ្លាស់ប្ដូរអាហ្នឹងយើងគ្រប់ត្រគាត់ចេញនិចគ្រប់ត្រមិនចេះខុសទេជឿតាមអាវិភាគក្នុង Facebook មួយចំនួននេះវិភាគឲ្យតែខួរក្បាលកូនខ្មែរត្រឡប់ត្រលិនត្រឡប់ត្រលិនឲ្យកូនខ្មែរខូចខួរក្បាលនេះណាបើកម្មសខាគាត់ជាប់គុកហើយរួចយើងបើយើងអត់ធ្វើសកម្មភាពទេវាមិនកើតទេតោះតែធ្វើសកម្មភាពកុំឲ្យនៅជាប់គាំងមួយឆ្នាំឲ្យធ្វើអត់ចេញប្រឡំបកៅប្រឡំបកៅហ៊ុនសែនកាន់បានមួយណាត់ទៀតលើ5ឆ្នាំឥឡូវទៀតលើបានមួយឆ្នាំគេរំលាយបាក់សង្គ្រោះជាតិបានមួយឆ្នាំវល់វល់ហ្នឹងហ៊ុនសែនបានមួយណាត់ទៀត5ឆ្នាំអាណត្តិក្រោយប្រឡំបកៅប្រឡំបកៅប្រឡំកៅហ៊ុនសែនមួយណាត់មួយណាត់ទៀត5ឆ្នាំទៀតមានអីអញ្ចឹងកុំឲ្យអស់ពេលយូរបើបាក់យើងជាប់គាំងយើងចាប់ផ្ដើមធ្វើសកម្មភាពធ្វើសកម្មភាពបងប្អូនធ្វើសកម្មភាពដើម្បីឈ្នះអំណាចបដិការហ៊ុនសែនតែហ៊ុនសែនម្ដងនេះទៅលែងរួចទេថ្ងៃអវសានរបស់ហ៊ុនសែនអស់ត្រឹមហ្នឹងហ្មងអស់ត្រឹមឆ្នាំ2019ដើរទៅមុខលែងរួចហ្មងបាទដើរទៅលែងរួចពួកអន្តរជាតិគេកំពុងគៀបខ្លាំងមែនទែនណាគៀបតែទៀតគេអូសយកទ្រព្យសម្បត្តិទាំងអស់ហ្នឹងអាទ្រព្យសម្បត្តិដែលធ្លាប់ប្លន់ជាពលរដ្ឋឆ្លត់ត្រង់ហ្នឹងគេអូសយកមកទាំងអស់ហ្នឹងអូសយកមកហើយចែកជាពលរដ្ឋយើងវិញណាអំណាចបដិការគេធ្វើអញ្ចឹងដួលរលំគេអូសគេរឹបអូសទ្រព្យសម្បត្តិឯងគេទុកឯងអូសយកមកចែកប្រជាពលរដ្ឋយើងដែលក្រីក្រវិញណាធ្វើអញ្ចឹងល្អបាទវាមិនយូរទេបងប្អូនណោះអញ្ញងហាសេយសុស្ដីតិចទៀតទៅខាងនោះឯងពងរៀបចំពាក់ខោអាវទៅទៅលុយដូចទឹកអីហើយនៅនេះក្តៅក្នុងបន្ទប់អរគុណច្រើនពុកម៉ែបងប្អូនអរគុណច្រើនដែលបានចូលរួមទស្សនាញ៉ៃខុសត្រូវអីសូមកុំប្រកាន់បាទព្រោះខ្ញុំមិនមែនអ្នករៀនចេះដឹងឬក៏បញ្ញវន្តអីទេបាទតែខ្ញុំរៀនបានតិចតែអ្វីដែលខ្ញុំនិយាយគឺនិយាយចេញពីចិត្តហើយខ្ញុំរិះគន់គេអីកន្លងមកហ្នឹងគឺរិះគន់តែបុគ្គលទេរិះគន់តែបុគ្គលណាដែលរឹងតឹងមិនស្ដាប់មេស្ដាប់កៅយីអញ្ចឹងទៅខ្ញុំរិះគន់ខ្ញុំរិះគន់តែបុគ្គលទេព្រោះខ្ញុំធ្លាប់ជួបប្រទេសខ្ញុំដឹងពីរបៀបបុគ្គលហ្នឹងដឹងរឿងបុគ្គលហ្នឹងអាម៉េចជាមនុស្សបែបណាអីបែបណាខ្ញុំនិយាយឯងខ្ញុំអត់ចេះលាក់ឯងខ្ញុំថានិយាយមិនគឺអញ្ចឹងឯងខ្ញុំនិយាយផឹងអត់ចេះលាក់ទុកឯងអាហ្នឹងខ្ញុំនិយាយរិះគន់ទៅបុគ្គលឯងហើយបងប្អូនស្អប់ខ្ញុំក៏ស្អប់ទៅខ្ញុំអត់ដឹងទេអ្វីដែលខ្ញុំចង់និយាយគ្រាន់តែចង់ឲ្យបងប្អូនដឹងតែប៉ុណ្ណឹងទេបាទ